្រឡាញ់រាប់ឆ្នាំចុងក្រោយរងកម្មរៀងរៃព្រោះតែម្ដាយថ្លៃគាត់ចិត្តអប្រៃរឹងឆាលើកអូនឲ្យគេអ្នកមានដុល្លារគាត់មិនគិតថាចិត្តកូនឈឺផ្សាប៉ុណ្ណាទេកុំយំណាអូនធ្វើតាមចិត្តម្ដាយអូនទៅព្រោះយើងគ្មានផ្លូវបាននៅចិត្តគ្នាទៀតទេគាត់ផ្ដាច់និស្ស័យបងនឹងមាសមេលើកអូនឲ្យគេទាំងចិត្តមាសមេនៅស្រឡាញ់បងអូចិត្តស្មោះអើយត្រូវរលីអស់ក៏ព្រោះតែម្ដាយអូនមិនត្រូវដូចជាតិនេះទៀតបងសូមជូនពរអូនឲ្យបានសុខនឹងគេកុំព្រួយមាសមេបងមិនអីទេណាស្រីរៀបការចុះអូនបងខាងក្រៃធ្វើតាម្ដាយស្រីព្រោះគាត់ចង់ឲ្យអូនរស់បានក្តីសុខស្រីព្រោះគាត់ចង់ឲ្យអូនរស់បានក្តីសុខ